បាទជំរាបសួរបងប្អូនបាទនេះជាទិដ្ឋភាពពូចន្ទីថ្មីហើយ24ដែលខ្ញុំបានបង្កើតឡើងទីរួមស្រុកដំបែខេត្តត្បូងឃ្មុំថ្ងៃនេះខ្ញុំចង់ចែកម្លែកបទពិសោធន៍ក្នុងការដាំពូជមួយនេះឲ្យបានផលច្រើនបាទទី1គឺបងប្អូនត្រូវថែទាំវាកុំឲ្យសត្វល្អិតបំផ្លាញត្រួយបាទទី2បងប្អូនត្រូវគ្រាវឬក៏កាត់ចុងត្រួយបាទឲ្យបែកមែកច្រើននេះបងប្អូនបាទនេះជាក់ស្ដែងនេះណានៅពេលដែលយើងកាត់មួយទៅវាលាស់មកបានមែកច្រើនណាបងប្អូនកាត់វាបាន2ទៅ3ដងបាទនៅតូចហ្នឹងអាយុ1ឆ្នាំឬក៏2ឆ្នាំអីដែលយើងអាចថាគ្រាវចុងមែកដល់ហ្នឹងគឺយើងកាត់វាបែបហ្នឹងទៅដើម្បីឲ្យបានមែកច្រើនមែកកាន់តែច្រើនផ្កាកាន់តែច្រើនផ្កាកាន់តែច្រើនគឺផ្លែវាក៏កាន់តែច្រើនដែរបងប្អូនណាបាទពីព្រោះពូជនេះវាដើមមែកយ៉ាងវែងបន្តិចអញ្ចឹងហើយដើម្បីឲ្យបានផលច្រើនគឺយើងត្រូវតែឧស្សាហ៍គ្រាវចុងមែកតិចបាទគ្រាវហ្នឹងតែម្ដងពីរដងដើមវាធំទៅលែងអីហើយបាទអញ្ចឹងនេះគ្រាន់តែជាព័ត៌មានខ្លះជំរាបជូនបងប្អូនដែលដាំពូជចន្ទីថ្មីហើយ24អញ្ចឹងក្នុងនាមខ្ញុំជាម្ចាស់ពូជត្រូវតែបង្ហាញអំពីបច្ចេកទេសទាំងនេះជៀសវាងបងប្អូនដាំហើយมันបានផលច្រើនបាទអញ្ចឹងហើយបើសិនជាបងប្អូនមានចម្ងល់ពាក់ព័ន្ធមួយពូជនេះបងប្អូនអាចតាក់ទងមកខ្ញុំបាទជាម្ចាស់ពូជបាទ088 756 9បងប្អូនណាបាទដែលមានទីតាំងនៅទីរួមស្រុកដំបែខេត្តត្បូងឃ្មុំបាទអរគុណបងប្អូនបាទ